សួរអ្នកលេងហ្គេមអស់គ្នានេះគឺ cheat 8.7 សាប់មក i game color full brand gen ដែលមានតម្លៃថោកខ្ញុំទិញវាហើយជាដប់ថ្ងៃសិតម្ដងខ្មែរតម្លៃគឺ 430 ដុល្លារយើងចូលមើលក្នុងប្រអប់វាមានអីខ្លះខ្សែ power connector សាច់ pin CD ដកកាត់វាដូចនេះអីចំពោះ connection វាគឺ 6 pin គុណ 2 សូមអរគុណ